សាច់កម្មណាស់នៅផ្ទះបាយលេងឆ្ងាយហើយបងប្អូនហើយនាំគ្នាមកជិះម៉ូតូតាមព្រៃលុយទឹកកាត់ផុកវង្វេងពេញភូមិពេញព្រៃដួលផងជិះកាត់ទឹកភ្លៀងផងអ្វីដែលសំខាន់ណាចង់និយាយថាចូលចិត្តសបាយសបាយបែបហ្នឹងបងប្អូនជាមួយនឹងបទពិសោធន៍ថ្មីថ្មីជាមួយនឹង trip ម៉ូតូរបស់ពួកយើងជាពិសេសជាមួយអាសំណប់បេះដូង Honda Monkey របស់ខ្ញុំហើយបើអ្នកចូលចិត្តជិះម៉ូតូបែបផ្សងព្រេងដូចពួកខ្ញុំមិនដឹងថាជាប្រពន្ធណាបងប្អូនហើយហើយដោយដែលអ្នកគ្នាបានឃើញនេះអញ្ចឹងគឺថាម្នាក់ម្នាក់មកទៅសម៉ូញសម៉ាញដល់ហើយ5 6ម៉ូតូភាគច្រើនពួកយើងប្រើម៉ូតូពោះពោះយើងអាចចូលទៅគ្រប់ឧបសគ្គផ្លូវដោយផ្លូវខ្លះមានខ្សាច់ចឹងទៅផ្លូវខ្លះក៏មានទឹកផុកផងផ្លូវរទេះពេលខ្លះផ្លូវហ្នឹងគឺតូចតូចមែនតើហើយស្មៅសឹងបិទចិត្តអស់ហើយបងប្អូនហើយមេឃឈើតូចតូចនៅជុំវិញហើយនេះគឺជាដំណើរកំសាន្តថ្ងៃទី3របស់ពួកយើងមកកាន់ទឹកធ្លាក់ជ្រាវនិងទឹកធ្លាក់ថ្មក្រាដោយចំណាយពេលរហូតដល់4យប់5ថ្ងៃនោះហើយពួកយើងបានប្រើរយៈចម្ងាយរហូតដល់ប្រហែលជា400គីឡូឯណោះបងប្អូនហើយសម្រាប់វីដេអូនេះផងដែរគឺជាសកម្មភាពរបស់ពួកយើងបានធ្វើដំណើរជិះម៉ូតូឆ្លងកាត់ជួរភ្នំអរ៉ាពីតំបន់ទឹកធ្លាក់ធម្មជាតិជ្រាវនៅក្នុងខេត្តកំពង់ស្ពឺទៅកាន់តំបន់ទឹកធ្លាក់ថ្មក្រានៅខេត្តកំពង់ឆ្នាំងហើយដោយដែលបងប្អូនយើងបានឃើញនេះអញ្ចឹងផ្លូវភាគច្រើនគឺយើងប្រើផ្លូវភូមិផ្លូវព្រៃកាត់វាលស្រែដោយមិនប្រើផ្លូវជាតិនោះទេហើយបើចង់ដឹងថាយើងឆ្លងកាត់នៅអ្វីខ្លះចូលតាមដានវីដេអូនេះទាំងអស់គ្នាដោយនៅក្នុងវីដេអូមុនៗពួកយើងបានធ្វើដំណើរជិះទៅតាមតំបន់ទឹកធ្លាក់ជាច្រើននៅតំបន់ទឹកធ្លាក់ជ្រាវមានតាំងពីទឹកធ្លាក់អូតង់ទឹកធ្លាក់ចំការមានទឹកធ្លាក់ចំការក្រូចហើយនៅថ្ងៃទី3របស់យើងយើងក៏បានរៀបចំធ្វើដំណើរពីផ្ទះស្នាក់លោកស្រីបូពីព្រឹកតែម្ដងដែលយើងធ្វើដំណើរទៅតាមផ្លូវភូមិពីជ្រាវនិងបន្តដំណើរទៅកាន់រង្វង់មូលរមៀហើយសម្រាប់ស្ថានភាពផ្លូវដូចជាមិនពិបាកប្រហែលទេបងប្អូនដោយសារតែពេលយើងចេញទៅហ្នឹងគឺមានបរិយាកាសស្រស់ស្រាយទេសភាពវាលស្រែក្បែរជើងភ្នំលាយឡំជាមួយនឹងទឹកភ្លៀងស្រិចស្រិចឃើញអ្នកភូមិកំពុងតែធ្វើដំណើរឆ្លងកាត់ហើយនៅតាមដងផ្លូវយើងក៏ឃើញមានសត្វគោសត្វក្របីនៅជុំវិញសងខាងផ្លូវចឹងទៅគឺនិយាយទៅគឺជាបទពិសោធន៍មួយដែលយើងមិនអាចបំភ្លេចបានតែម្ដងហើយបន្ទាប់ពីយើងបានជិះប្រហែលជាជាង30នាទីមកក៏យើងក៏បានទៅដល់រង្វង់មូលរមៀហើយដូចដល់គ្នាបានឃើញនេះអញ្ចឹងណាថាយើងមានផ្លូវកស៊ូទៅដែរប៉ុន្តែយើងអត់បត់ចូលទៅតាមផ្លូវកស៊ូទៅទេយើងនាំគ្នាជិះទៅតាមផ្លូវដីភូមិផ្លូវតូចៗវិញដោយសារតែយើងពឹងផ្អែកទៅលើ Google Map អញ្ចឹងហើយការធ្វើដំណើររបស់យើងយើងមើលទៅតាមផែនទីរបស់ទូរស័ព្ទយើងគឺថាទៅបានបងប្អូនប៉ុន្តែបន្ទាប់ពីយើងជិះចុះជិះឡើងបានបន្តិចមកបានជិះចូលទៅដល់ផ្លូវវាលស្រែមានផ្ទះមួយមួយពេលខ្លះគ្នាយើងត្រូវជិះទៅតាមភ្លឺស្រែតាមផ្លូវតូចតូចហើយមានគ្នាយើងខ្លះក៏ដួលផងអីផងណាបងប្អូនរបស់ខ្ញុំក៏ជិះដួលនៅក្នុងទឹកប៉ុន្តែមិនជាបញ្ហានោះទេបន្ទាប់ពីយើងមានបញ្ហាអញ្ចឹងទៅយើងក៏នាំគ្នាសម្រាកបន្តិចបន្តួចដែរហើយនៅក្នុងអំឡុងពេលដែលយើងសម្រាកហ្នឹងយើងក៏នាំគ្នាដក booster ម្នាក់មួយកំប៉ុងម្នាក់កំប៉ុងមកដាក់ញ៉ាំមួយកំប៉ុងម្នាក់អញ្ចឹងណាដើម្បីឲ្យបើកម្លាំងតិចព្រោះថាយើងធ្វើដំណើររៀងយូរដែរហើយហើយក៏ចាយកម្លាំងច្រើនដូចគ្នាហើយសម្រាប់បងប្អូនរបស់យើងដែលធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយដូចពួកខ្ញុំចេះកុំភ្លេចអសោះជាមួយនឹងភេសជ្ជៈពើកម្លាំង Boost Strong បើកម្លាំងពេញមួយថ្ងៃពេញតែម្ដងបងប្អូន Boost Strong រសជាតិដិតជ្រៅបន្ទាប់ពីយើងបានសម្រាកមួយសបកហើយយើងក៏នាំគ្នាជិះបន្តទៅទៀតហើយក៏យើងបានជិះចូលទៅក្នុងផ្លូវព្រៃម្ដងទៀតកាត់ចំការបងប្អូនរបស់យើងហើយតម្រូវឲ្យយើងជិះចូលទៅតាមផ្លូវរទេះហើយអ្វីដែលសំខាន់នោះគឺយើងអត់មានដានសោះតែម្ដងបងប្អូនដូចជាកង់ឬម៉ូតូគឺអត់មានណាគេជិះចូលទៅទេតែអាចនិយាយបានថាយើងអាចវង្វេងនៅក្នុងផែនទីអញ្ចឹងណាតែយ៉ាងណាក៏ដោយក៏យើងអាចរកផ្លូវចេញបានដូចគ្នាហើយបន្ទាប់ពីយើងបានជិះប្រហែលជា3ទៅ4ម៉ោងនៅក្នុងផ្លូវព្រៃផ្លូវភូមិផ្លូវចំការហើយក៏យើងបានទៅដល់គោលដៅរបស់យើងហើយមិត្តភ័ក្តិនិងបងប្អូនរបស់ខ្ញុំបានស្នាក់នៅផ្ទះលំហែមួយកន្លែងនៅក្បែរនឹងតំបន់ទឹកធ្លាក់ថ្មក្រាននឹងតែម្ដងហើយយើងក៏មានវីដេអូមួយផ្សេងទៀតដើម្បីចែករំលែកពីផ្ទះស្នាក់របស់យើងដូចគ្នាហើយបើចង់ដឹងពីផ្ទះស្នាក់កន្លែងគេងរបស់យើងមានអ្វីខ្លះស្រស់ស្រាយបែបណានោះចូលតាមដានវីដេអូនៅក្នុង episode ក្រោយហើយសង្ឃឹមថាពុកម៉ែបងប្អូនចូលចិត្តមើលនិងរីករាយកម្សាន្តជាមួយនឹងវីដេអូរបស់ពួកយើងហើយកុំភ្លេចសូមជួយ follow និងជួយចែករំលែកឲ្យបានច្រើនដូចគ្នាបងប្អូនចុងក្រោយយើងក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយវីដេអូរបស់ពួកយើងក៏មានតែប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.